ពានរង្វាន់បាល់ទាត់កងរាជអាវុធហត្ថនៃខេត្តបន្ទាយមានជ័យបានទៅលើក្រុមដុនបូស្កូនាថ្ងៃចុងក្រោយនៃការប្រកួតបាល់ទាត់ដណ្ដើមពានរង្វាន់កងរាជអាវុធហត្ថខេត្តបន្ទាយមានជ័យកាលពីព្រឹកថ្ងៃទី2ខែសីហាឆ្នាំ2015ពានរង្វាន់បាល់ទាត់ផ្នែកមហាជនចំណាត់ថ្នាក់លេខ1គឺបានទៅលើក្រុមដុនបូស្កូចំណែកក្រុមបាល់ទាត់កុមារអាយុក្រោម13ឆ្នាំបានទៅលើក្រុមវិទ្យាល័យអូជ្រៅរីឯក្រុមកុមារក្រោមអាយុ15ឆ្នាំបានទៅលើក្រុមប៉ុយប៉ែត FC នៅក្នុងថ្ងៃប្រកួតចុងក្រោយនិងប្រកួតពានរង្វាន់មានការចូលរួមក្រោមអធិបតីភាពលោកអោបរិនមេបញ្ជាការកងរាជអាវុធហត្ថខេត្តនិងលោកឈើចនាប្រធានមន្ត្រីអប់រំយុវជននិងកីឡាលើកឡើងក្នុងពិធីបិទវគ្គនិងបន្ទាប់ពីផ្ដល់ពានរង្វាន់ដល់ក្រុមកីឡាដែលបានទទួលបានជ័យលាភីលោកអបរិនមេបញ្ជាការកងរាជអាវុធហត្ថនៃខេត្តបន្ទាយមានជ័យបានមានប្រសាសន៍ថាដើម្បីចូលរួមចំណែកលើកស្ទួយវិស័យកីឡាបាល់ទាត់របស់ប្រទេសជាណាចក្រកម្ពុជាកងរាជអាវុធហត្ថខេត្តបន្ទាយមានជ័យតែងតែសហការជាមួយសហព័ន្ធកីឡាបាល់ទាត់កម្ពុជាដែលមានឯកឧត្តមនាយឧត្តមសេនីយ៍សៅសុខាជាប្រធានសហព័ន្ធដែលតែងតែបំផុសដល់ស្រទាប់យុវជនគ្រប់មូលដ្ឋានដើម្បីបណ្ដុះបណ្ដាលធនធានមនុស្សឲ្យងាកមកចាប់អារម្មណ៍យកពេលទំនេរពីការសិក្សាចូលហ្វឹកហាត់បច្ចេកទេសកីឡាបាល់ទាត់ឲ្យបានគ្រប់គ្នាក្នុងឱកាសនោះដែរលោកអបរិនក៏បានធ្វើការផ្ដាំផ្ញើដល់ក្មួយៗយុវសាស្ត្រទាំងអស់សូមចាក់ចេញឲ្យឆ្ងាយពីគ្រឿងញៀនហើយងាកមកចាប់អារម្មណ៍ចូលរួមជាមួយនឹងវិស័យកីឡាជាពិសេសគឺកីឡាបាល់ទាត់ឲ្យបានគ្រប់គ្នាព្រោះកីឡានាំមកនូវមិត្តភាពសាមគ្គីភាពកេឈ្មោះកិត្តិយសក្រុមគ្រួសារនិងប្រទេសជាតិមាតុភូមិជាតិយើងនិងលើឆាកអន្តរជាតិបាទតើតោងទៅនឹងរឿងកីឡានេះខ្ញុំបាទក៏សូមភ្ជាប់តើដោយសារតែយើងបានខ្ញុំក៏ចូលចិត្តមើលកីឡាបាល់ទាត់ផងដែរហើយបើតាមដំណឹងតាមគម្រោងនៅល្ងាចនេះបាទក្រុមយុវជនក្រោម16ឆ្នាំរបស់កម្ពុជានឹងត្រូវជួបជាមួយនឹង16ឆ្នាំរបស់សង្ហបុរីបាទហើយយើងឃើញថារយៈកាលចុងក្រោយនេះមិនថាអុយ16ឬក៏អុយ23ឬក៏ឈុតធំទេឲ្យតែមានការប្រកួតលក្ខណៈអន្តរជាតិជាមួយបរទេសអញ្ចឹងគឺអ្នកចូលរួមទស្សនានោះគឺមិនតិចជាង 10,000 អ្នកទេបាទច្រើនមែនតែនហើយជាការលើកទឹកចិត្តជំរុញយើងសង្ឃឹមថាខាងសហព័ន្ធក៏ដូចជាបងប្អូនប្រជាពលរដ្ឋខ្មែរយើងចូលរួមជំរុញទាំងអស់គ្នាព្រោះថាយើងគ្រោងនឹងធ្វើជាម្ចាស់ផ្ទះចា៎ឆ្នាំ2018បាទអញ្ចឹងសង្ឃឹមថាយើងនឹងទទួលបានផ្លែផ្កាល្អទៅពេលនោះបាទ